ើមើលបងប្អូនបានទទួលនេះខ្ញុំស្វាយណាជួយមានរបស់ញ៉ាំទៀតនេះស្វាយទឹកត្រីអានទីអំបើណាប្រឡងមានខ្វិតមានអីស្ងាញ់មកអមលេនទុកមកកាក់កាក់មួយគាត់បាទទុំអត់បើកៃបាទទុំទុំទុំមិនបើបានណាអំបិលអូទៀតទៅវិញមិនបើថ្ងៃណាអញ្ញាគុំនោះចាស់ព្រៃជាខ្វាយចាំងពេកทำเลยก็ง้อ
ចង់អត់ឲ្យសូជូយើងដាក់មួយខ្វាត់មួយខ្វាត់ចាប់ចាប់ជូជូនេះមកកាក់ដាក់ទាំង3មកកាក់វត្តស្វាយទៅយ៉ាងមិនដែរyou
បាសក់ដាក់មួយអំបិលកាន់តែជូរអូនោះគ្រីមផងHa ha ha.